សួស្តីអ្នកនាងនេះជាប្រភេទយន្តហោះថ្មីដែលខ្ញុំបានធ្វើជាប្រភេទយន្តហោះទី6អានេះជាប្រភេទយន្តហោះចម្បាំងដែលខ្ញុំធ្វើគំរូតាមយន្តហោះ J10C របស់ចិនដែលនៅខ្មែរនេះក៏មានដែរប្រភេទយន្តហោះ J10C ហ្នឹងតែនេះខ្ញុំបានធ្វើវារួចរាល់ហើយនៅតែបខុសខ្លះទេនេះខ្ញុំបានធ្វើរួចរាល់វារួចហើយខ្ញុំបានបិទជាមួយនឹងស្កុតដោយសារគ្នាយើងគាត់ក៏ comment ប្រាប់ថានៅពេលយើងធ្វើយន្តហោះហើយយើងបិទស្កុតទៅកុំឲ្យដល់ពេលវាធ្លាក់ទៅក៏វាលំបាកប៉ះពាល់ធំដុំដល់យន្តហោះរបស់យើងដែរតែយន្តហោះនេះខ្ញុំបានធ្វើរីរាល់ហើយបងប្អូនឯងមើលបានតម្រង់នឹងរៀបរៀងវាប្រហែលប៉ុណ្ណឹងមិនដឹងថាវាហោះឬមិនហោះទេតែខ្ញុំទៅបានយកវាទៅបង្ហោះមើលសាកមើលទេណាហើយខ្ញុំទៅតែធ្វើហើយនេះខ្ញុំឯងមើលបានរូបរាងរបស់វា Oh my god! ទៅក្បាលវិញទៅរៀងកោងចុះក្រោមតិចដោយសារតែខ្ញុំកាត់ស្នោទៅវាតម្រង់ចឹងហើយគេថាតែយើងឃើញយន្តហោះប្រភេទយន្តហោះផ្សេងក៏វាក្បាលកោងដែរតែថា 10C J10C នេះក្បាលវារៀងត្រង់តែខ្ញុំកាត់ជ្រុលទៅវារៀងកោងទៅតែយើងដល់ណាវាហោះឬក៏មិនហោះទេរូបរាងមួយប៉ុណ្ណឹងបងអាចមើលបានអាចទទួលយកបានណាមិនដឹងដែរខ្ញុំតតែវាហោះឬក៏មិនហោះទេតែខ្ញុំទៅតែធ្វើហើយទេតែខ្ញុំបញ្ជាឲ្យបងប្អូនមើលអានេះសវបទៅក្រោយឡើងចោលបងកាច់ឆ្វេងកាច់ស្ដាំអញ្ចឹងប្រភេទយន្តហោះ J10C ខ្ញុំធ្វើដាក់សបោតែ2គ្រាប់ទេខ្ញុំមិនដាក់សបោច្រើនទេខ្ញុំដាក់សបោទៅក្រោយតែ2គ្រាប់ហ្នឹងទេធម្មតាយន្តហោះចម្បាំងរបស់គេហ្នឹងគេមានអាមែនតែនគេថាមានអានេះ2ទៅក្រោយនេះ2ហើយនឹងអាកាច់កូតនេះមួយទៀតហើយអាយន្តហោះ J10C នេះវាមានអាស្លាបនេះចាអាស្លាបមុនហ្នឹងវាអាចកម្រើកបានអាមែនតែនអាយន្តហោះចម្បាំងមែនតែនមិនមែនអារបស់យើងធ្វើទេរបស់យើងធ្វើដាក់សបោតែ2ទេតែមកខ្ញុំទៅឆេះបន្តវាមើល ជាកម្លាំងវាខ្លាំងដែរវាអាចម៉ូទ័រហ្នឹងវាអាចនឹងទ្រាំទ្រជាមួយនឹងទម្ងន់របស់យន្តហោះរបស់យើងបានទៅអញ្ចឹងខ្ញុំដាក់ភាសាថ្មខ្ញុំរៀងសោយថ្មយន្តហោះរបស់ខ្ញុំវាមានត្រឹមតែ8 V ទេវាមានដល់12 V ឬក៏11 V ទេថា ESC របស់យើងយើងប្រើជាប្រភេទ40 ampere ហើយថ្មដោយសារថ្មខ្ញុំវាមានអាថ្ម8 V អញ្ចឹងវាអាចនឹងសោយឬក៏មិនទេដឹងថាអញ្ចឹងខ្ញុំអាចធ្វើតែមួយញ៉ាំវាគឺថាម៉ូទ័ររបស់យើងវាអាចយោងយន្តហោះរបស់យើងឡើងទៅលើបានណា ម៉ូទ័រវាក៏ខ្លាំងផងដែរចឹងយើងអាចបើកលន់ចឹងខ្លាំងវិញតែយើងនៅជិតខាងកោទេហើយគេជឿថាឲ្យឡើយយើងខំឲ្យខ្ញុំបានធ្វើរីរាល់ហើយជាងនៅពេលដែលអានឹងសារនៅក្រៅមេឃភ្លៀងមេឃភ្លៀងយើងអាចយកទៅបង្ហោះបានទេខ្ញុំថតមកយើងជាងយ៉ាងមើលដល់ពេលមេឃរាំងឬក៏ពីថ្ងៃទៀតមេឃរាំងខ្ញុំយកវាទៅបង្ហោះសាកមើលនៅកន្លែងវាស្រែរបស់យើងចឹងឥឡូវតាមនៅកន្លែងវាស្រែនេះគេចាប់បានធ្វើជាមួយនឹងស្រូវចឹងណាធ្វើជាមួយនឹងស្រូវយើងពិបាកបង្ហោះទៀតទៅដល់ហ្នឹងវាមានទឹកដល់ពេលគេចូលទឹកគេចូលទឹកគេធ្វើស្រូវទឹកគេថាយើងមានទឹកអីយើងពិបាកហោះដល់ហោះទៅធ្លាក់យកទឹកទៅនៅស្ពៃហើយចឹងយើងថាយើងមានរូបរាងតែប៉ុណ្្នឹងបងប្អូនអាចមើលបានយើងដឹងហត់កំហត់ទេបងប្អូនមានបទពិសោធន៍បងប្អូនណាដែលធ្លាប់ដឹងចឹងអាចជួយ comment ដែរផងថាយល់ថាអាចហោះបាន1%ដែរចឹងខ្ញុំអត់ទាន់ដឹងទេរូបរាងរបស់យើងយើងធ្វើអត់ប៉ុណ្ណឹងបងប្អូន។